ដំប្រាំរោចរនួយផុតបំ15ថ្ងៃគុណថ្ងៃចំបំបើយើងងាកត្រឡប់ក្រោយបន្តិចយើងឃើញថាការព្យាបាលដែលធ្លាប់មានពីមុនមកសម្រាប់ជំងឺរលាកថ្លើមប្រភេទ C គឺជាប្រភេទថ្នាំចាក់ដែលមានឈ្មោះថា Interferon ប្រើប្រាស់សម្រាប់ព្យាបាលជំងឺរលាកថ្លើមប្រភេទ C ដែលមានតម្លៃថ្លៃហើយអត្រាជាទាបនឹងធ្វើទុកខ្លាំងបងប្អូនអ្នកដែលគាត់ធ្លាប់ឆ្លងកាត់ការព្យាបាលជំងឺរលាកថ្លើមប្រភេទ C សម័យមុនឬក៏អ្នកដែលមានសមាជិកក្រុមគ្រួសារដែលធ្លាប់ទទួលការព្យាបាលជំងឺរលាកថ្លើមប្រភេទ C ដោយឱសថចាក់ហ្នឹងគឺថាពួកគាត់បានដឹងហើយគឺអ្នកជំងឺធ្វើទុកខ្លាំងជ្រុះសក់ស្រកគីឡូហើយចំណាយថវិកាហ្នឹងច្រើនសម្រាប់រយៈពេលនៃការព្យាបាលហ្នឹងក៏យូរដែររហូតដល់6ខែទៅ1ឆ្នាំនោះទើបបានបញ្ចប់ដូសនៃការព្យាបាលចំនួនអ្នកជំងឺដែលជាហ្នឹងគឺភាគតិចបំផុតដែលមានអត្រារើឡើងវិញហ្នឹងខ្ពស់អាហ្នឹងការព្យាបាលងាកក្រោយនៅសម័យមុនណាបច្ចុប្បន្នហ្នឹងមានថ្នាំប្រភេទគ្រាប់ដែលអាចព្យាបាលអ្នកជំងឺឲ្យជាសះស្បើយលើសពី 90% អ្នកជំងឺមានចំនួនច្រើនបំផុតដែលបានជាសះស្បើយដោយសារថ្នាំគ្រាប់ចេញថ្មីហ្នឹងគឺថាថ្នាំគ្រាប់ចេញថ្មីហ្នឹងជួយសង្គ្រោះជីវិតអ្នកជំងឺរលាកថ្លើមប្រភេទ C បានច្រើនលានអ្នកនៅក្នុងបច្ចុប្បន្នហ្នឹងផលល្អផ្សេងៗរបស់ថ្នាំគ្រាប់ចេញថ្មីហ្នឹងរួមមានដូចជាអ្នកជំងឺមិនធ្វើទុកទេបើប្រៀបធៀបជាមួយនឹងថ្នាំប្រភេទចាក់រយៈពេលនៃការព្យាបាលហ្នឹងត្រឹមតែ8សប្តាហ៍ទៅ12សប្តាហ៍ការចំណាយទៅលើការព្យាបាលហ្នឹងវាមិនចំណាយថ្លៃដូចការព្យាបាលនៅក្នុងសម័យមុនទេការប្រយុទ្ធជាមួយជំងឺរលាកថ្លើមប្រភេទ C មិនទាន់ត្រូវបញ្ចប់ទេបើទោះបីថាមានថ្នាំចេញថ្មីល្អអត្រាជាខ្ពស់ចំណាយថវិកាតិចក៏ប៉ុន្តែសប្តាហ៍ថ្ងៃហ្នឹងក៏នៅមានអ្នកជំងឺរាប់លានអ្នកនៅទូទាំងពិភពលោកដែលមិនទាន់ទទួលបាននៅការព្យាបាលហើយដោយឡែកនៅក្នុងប្រជាជាតិកម្ពុជាយើងក៏នៅមានអ្នកជំងឺមួយចំនួនទៀតដែលគាត់មិនទាន់បានទៅធ្វើតេស្តមិនទាន់បានទទួលការព្យាបាលឲ្យជាសះស្បើយពីជំងឺរលាកថ្លើមប្រភេទ C នឹងទេអញ្ចឹងបេសកកម្មក្នុងការប្រយុទ្ធប្រឆាំងជំងឺរលាកថ្លើមប្រភេទ C យើងត្រូវស្វែងរកអ្នកជំងឺយើងត្រូវធ្វើម៉េចឲ្យអ្នកជំងឺបានដឹងថាឱសថទឹកឱសថដែលអ្នកវិទ្យាសាស្ត្ររកឃើញថ្មីមកហ្នឹងគឺវាមានប្រសិទ្ធភាពក្នុងការព្យាបាលឲ្យគាត់ជាសះស្បើយពិតប្រាកដមែនបន្ទី7ទីណាកលយានដូនតាចែកឋានតារកកូនចៅ